ស្រីសន្តោសញ្ជ័យមកពីវត្តពោធិព្រឹត្តមកពីស្រុកស្រីសន្តោខេត្តកាកដងប៉ាជាមួយបាធាយសញ្ជ័យមកពីស្រុកបាធាយខេត្តកាកក្រៅប៉ាជាមួយមហាសោមសញ្ជ័យបារមីអីសីសិទ្ធមកពីវត្តពោធិព្រឹត្តខេត្តកាកក្រៅ